Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី12ខែធ្នូឆ្នាំ2019នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះកម្ពុជាផ្ញើរបាយការណ៍ឆ្លើយតបចុងក្រោយទៅ EU រឿង EBA គណៈកម្មាធិការនីតិកម្មនៃរដ្ឋសភាឈ្មោះទៅរកការបោះឆ្នោតអនុម័តលើបទចោទប្រកាន់ដកតំណែងប្រធានាធិបតីអនាគតរបស់ Brexit អាស្រ័យលើលទ្ធផលនៃការបោះឆ្នោតនៅចក្រភពអង់គ្លេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរីការអំពីកម្ពុជាអគុណថៃដែលបានរៀបរៀងលោកសំរងស៊ីមិនឲ្យឆ្លងកាត់ទឹកដីថៃមកកម្ពុជាបន្ទាប់ពីសេចក្តីរីការនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំនឹងពិភាក្សាអំពីដំណើរការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរីការនេះក៏ដូចជាកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាបាទអរគុណលោកវឌ្ឍនារដ្ឋាភិបាលកម្ពុជានៅថ្ងៃប្រហ័សនេះបានឆ្លើយតបទៅនឹងរបាយការណ៍វិដំឡៃរបស់គណៈកម្មការសហភាពអឺរ៉ុបដែលផ្ញើជូនរដ្ឋាភិបាលកម្ពុជាកាលពីខែវិច្ឆិកាដែលបង្ហាញពីលទ្ធផលនៃការត្រួតពិនិត្យការគោរពលក្ខខណ្ឌនៃការទទួលបានឋានៈអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសភាវុឌ្ឍ EBA របាយការណ៍របស់គណៈកម្មការសហភាពអឺរ៉ុបដែល VOA ទទួលបានបង្ហាញពីការរំលោភទៅលើសិទ្ធិមនុស្សមួយចំនួនដែលក្នុងនោះមានការរំលោភលើសិទ្ធិសេរីភាពក្នុងការចូលរួមសកម្មភាពនយោបាយរបស់ពលរដ្ឋការរំលោភបំពានទៅលើសិទ្ធិក្នុងការបញ្ចេញមតិនិងការរំលោភបំពានធ្ងន់ធ្ងរលើមេដឹកនាំសហជីពផងដែរក្រសួងការបរទេសកម្ពុជាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញនៅថ្ងៃប្រហ័សនេះថារបាយការណ៍ឆ្លើយតបនេះបង្ហាញពីសកម្មភាពនិងវិធានការនានាដែលជាការឆ្លើយតបរបស់រដ្ឋាភិបាលទៅនឹងកង្វល់របស់គណៈកម្មការអឺរ៉ុបទៅលើការគោរពសិទ្ធិពលរដ្ឋក្នុងការចូលរួមនយោបាយសិទ្ធិដីធ្លីសេរីភាពបញ្ចេញមតិនិងសេរីភាពបង្កើតសហគមន៍ជាដើមសេចក្តីថ្លែងការណ៍នោះបន្តថារាជរដ្ឋាភិបាលសង្ឃឹមថាគណៈកម្មការអឺរ៉ុបនឹងធ្វើការពិចារណាលើកិច្ចខំប្រឹងប្រែងប្រកបដោយឆន្ទៈរបស់រាជរដ្ឋាភិបាលក្នុងការអនុវត្តសំទោសក្នុងការអនុវត្តរាល់អនុសញ្ញាអន្តរជាតិទាំងអស់ក្រោមលក្ខខណ្ឌអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសភាវុឌ្ឍ EBA ដែលអាចផ្ដល់ផលប៉ះពាល់សង្គមដល់កម្មការិនីប្រមាណ71លាននាក់និងផលប៉ះពាល់ដោយប្រយោលដល់ក្រុមគ្រួសារសាច់ញាតិដែលរស់នៅពឹងផ្អែកលើប្រាក់ឈ្នួលរបស់ពួកគេរួមទាំងការគោរពនៅគោលការណ៍អធិបតេយ្យភាពនិងការមិនជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាគណៈកម្មការសហភាពអឺរ៉ុបបានធ្វើការស៊ើបអង្កេតទៅលើការរំលោភសិទ្ធិមនុស្សនៅកម្ពុជាបន្ទាប់ពីតុលាការកំពូលរបស់ប្រទេសមួយនេះសម្រេចរំលាយគណៈបកប្រឆាំងមានការគាបសង្កត់ការដាក់ទោសទណ្ឌទៅលើអ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលការដាក់សម្ពាធលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលនិងការគំរាមទៅដល់សិទ្ធិនយោបាយរបស់ពលរដ្ឋទូទៅប្រសិនបើកម្ពុជាបាត់បង់ការអនុគ្រោះពន្ធមែននោះប្រទេសកម្ពុជាអាចប្រឈមនឹងការបាត់បង់ប្រាក់ចំណេញជាង600លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំពីផលិតផលវាយនភ័ណ្ឌដូចជាសម្លៀកបំពាក់ស្បែកជើងផលិតផលកសិកម្មនិងកង់ជាដើមដែលប្រទេសកម្ពុជាអាចនាំផលិតផលទាំងនោះទៅសហគមន៍អឺរ៉ុបដោយការអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសភាវុឌ្ឍ EBA លើពីនេះទៅទៀតកម្មការនេះបំរើការក្នុងវិស័យកាត់ដេរច្រើនជាង7400នាក់អាចរងនឹងការបាត់បង់ការងារឬធ្វើឬបាត់បង់ប្រាក់ចំណូលគណៈកម្មាធិការនីតិកម្មនៃរដ្ឋសភាត្រូវគេរំពឹងថានឹងអនុម័តលើបទចោទប្រកាន់ប្រឆាំងនឹងប្រធានាធិបតីលោក Donald Trump នៅព្រឹកថ្ងៃប្រហ័សនេះគណៈក្រុមសម្លេងភាគច្រើនខាងគណៈបកប្រជាធិបតេយ្យនៅរដ្ឋសភាកំពុងជំរុញឲ្យមានការដាក់ទោសទណ្ឌលើមេដឹកនាំរូបនេះដែលពួកគេបានចោទប្រកាន់ថាលោកបានបំពានអំណាចរបស់លោកខណៈគណៈបកសាធារណរដ្ឋរិះគន់ថាដំណើរការស៊ើបអង្កេតចោទប្រកាន់នេះគឺជាការជំរុញផ្នែកនយោបាយនិងគ្មានភស្តុតាងគ្រប់គ្រាន់
កាលពីយប់ថ្ងៃពុធគណៈកម្មាធិការបានជជែកដេញដោលគ្នាអំពីបទចោទប្រកាន់ដែលបានចោទថាលោកត្រាំបានបំពានអំណាចរបស់លោកតាមរយៈការស្វែងរកជំនួយពីរដ្ឋាភិបាលបរទេសគឺប្រទេសអ៊ុយក្រែនដើម្បីឲ្យចូលជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតឆ្នាំ2020និងការរារាំងដំណើរការស៊ើបអង្កេតរបស់សភាតាមរយៈការបញ្ជាឲ្យរដ្ឋបាលរបស់លោកប្រងើយកន្តើយនិងដេកាកោះហៅរបស់រដ្ឋសភានៅក្នុងដំណើរការស៊ើបអង្កេតលើសកម្មភាពរបស់លោកការជជែកដេញដោលនោះនឹងបន្តដល់ថ្ងៃប្រហ័ននេះមុននឹងគណៈកម្មាធិការរៀបចំការបោះឆ្នោតពេញអង្គមួយដើម្បីសម្រេចថាតើនឹងបញ្ជូនបទចោទទាំងនេះទៅព្រឹទ្ធសភាឬយ៉ាងណាលោកត្រាំបានបដិសេធថាលោកមិនបានធ្វើអ្វីខុសទេលោកបាននិយាយសម្ដៅដល់កិច្ចពិភាក្សារបស់លោកជាមួយមេដឹកនាំប្រទេសអ៊ុយក្រែនលោក Volodymyr Zelensky ថាជាកិច្ចពិភាក្សាដ៏ល្អមួយនិងបាននិយាយទៀតថាទាំងសេចក្តីថ្លែងការណ៍របស់លោក Zelensky និងក្រុមមន្ត្រីអ៊ុយក្រែនបានបញ្ជាក់ពីភាពស្អាតស្អំរបស់លោករួចទៅហើយពួកអ្នកបោះឆ្នោតនៅចក្រភពអង់គ្លេសបានចេញទៅបោះឆ្នោតនៅថ្ងៃប្រហ័ននេះដែលជាការបោះឆ្នោតទូទៅមួយដែលប្រហែលជានឹងនាំមកនូវដំណោះស្រាយដែលគេទន្ទឹងរង់ចាំជាយូរមកហើយពាក់ព័ន្ធទៅនឹងការចាកចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបឬ Brexit ដែលពួកគេបានអនុម័តនៅក្នុងការធ្វើប្រជាមតិមួយកាលពីឆ្នាំ2016យុទ្ធនាការរបស់នាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោក Boris Johnson គឺផ្តោតលើកិច្ចខំប្រឹងប្រែងដែលមានសរសេរពាក្យស្លោកថាបញ្ចប់ Brexitលោកបានថ្លែងថាការឈ្នះសម្លេងភាគច្រើនរបស់គណៈបកអភិរក្សនិយមរបស់លោកនៅក្នុងសភានឹងអនុញ្ញាតឲ្យលោកជំរុញទៅមុខដើម្បីទទួលបានកិច្ចព្រមព្រៀងចាកចេញមួយពីសហភាពអឺរ៉ុបហើយនឹងអាចបញ្ចប់បញ្ហា Brexit បាននៅត្រឹមថ្ងៃទី31ខែមករាគណៈបកដែលជាគូប្រជែងរបស់លោក Boris Johnson គឺគណៈបកពលករឬ Labour Party មេដឹកនាំគណៈបកពលករលោក Jeremy Corbyn បានថ្លែងថាប្រសិនបើលោកឈ្នះឆ្នោតនោះចក្រភពអង់គ្លេសនឹងមានការធ្វើប្រជាមតិថ្មីមួយដើម្បីប្រមូលមតិរបស់ពលរដ្ឋថាតើពួកគេនៅតែចង់ចាកចេញពីសហភាពអឺរ៉ុបឬនៅធ្វើជាសមាជិករបស់ប្លុកមួយនេះដដែលលោកជុនសិនបានឡាកាន់តំណែងជានាយករដ្ឋមន្ត្រីកាលពីខែកក្កដាបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីលោកធីរសាលោកស្រីធីរសាមេបរាជ័យម្ដងហើយម្ដងទៀតនៅក្នុងកិច្ចខំប្រឹងប្រែងរបស់លោកស្រីដើម្បីទទួលបានការអនុម័តពីសភាលើកិច្ចព្រមព្រៀងចាកចេញជាមួយសហភាពអឺរ៉ុបនៅអំឡុងពេលកាន់អំណាចលោកស្រីមេក៏បានព្យាយាមផងដែរដើម្បីពង្រឹងជំហរចរចារបស់លោកស្រីលើបញ្ហា Brexit តាមរយៈការអំពាវនាវឲ្យមានការបោះឆ្នោតមុនការកំណត់មួយលទ្ធផលបោះឆ្នោតផ្លូវការត្រូវគេរំពឹងថានឹងចេញនៅព្រឹកថ្ងៃសុក្រស្អែកនេះរដ្ឋមន្ត្រីរបស់ប្រទេសណូវែលសេឡង់ថ្លែងថាពួកគេនឹងបញ្ជូនក្រុមជួយសង្គ្រោះទៅកោះ White Island នៅថ្ងៃសុក្រស្អែកនេះដើម្បីទៅយកសាកសពរបស់មនុស្ស8នាក់ដែលបានស្លាប់នៅក្នុងឧបទ្ទវហេតុផ្ទុះភ្នំភ្លើងកាលពីថ្ងៃច័ន្ទក្រុមអាជ្ញាធរបានពន្យាពេលបញ្ជូនក្រុមស្វែងរកទៅកោះនោះដើម្បីទៅយកសាកសពទាំងនេះដោយសារភ្នំភ្លើងនៅមិនទាន់មានសុវត្ថិភាពនៅឡើយក្រុមអ្នកជំនាញផ្នែកគ្រោះរញ្ជួយដីមកពីទីភ្នាក់ងារត្រួតពិនិត្យគ្រោះរញ្ជួយដីនៅវេសេឡង់ហៅកាត់ថា GeoNet បាននិយាយកាលពីថ្ងៃពុធថាភាគរយដែលភ្នំភ្លើងនេះអាចផ្ទុះឡើងម្ដងទៀតគឺមានប្រមាណពី 40% ទៅ 60% អូស្មានពុលនៅបន្តភីចេញពីភ្នំភ្លើងហើយកោះទាំងមូលគ្របដណ្ដប់ទៅដោយផ្សែងអ័ព្ទកិត្តិកម្មថ្ងៃពុធម្សិលមិញចំនួនមនុស្សស្លាប់បានកើនឡើងដល់8នាក់ដោយសារតែជនរងគ្រោះ2នាក់ដែលត្រូវបានជួយសង្គ្រោះពីកោះនោះបានស្លាប់នៅក្នុងមន្ទីរពេទ្យអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីកម្ពុជាអគុណថៃដែលបានរារាំងលោកសំរងស៊ីមិនឲ្យឆ្លងកាត់ទឹកដីថៃមកកម្ពុជាបន្ទាប់ពីសេចក្តីរាយការណ៍នេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនឹងពិភាក្សាអំពីការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះបើសិនជាលោកអ្នកចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012-51-5194ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
មន្ត្រីយោធាជាន់ខ្ពស់នៅអគ្គបញ្ជាការដ្ឋានកងយោធពលខេមរៈភូមិន្ទបានប្រកាសអរគុណប្រទេសថៃដែលបានជួយទប់ស្កាត់ការវិលត្រឡប់នៃមេដឹកនាំបកជំទាស់គឺលោកសំរងស៊ីតែអ្នកវិភាគមើលឃើញថាទំនាក់ទំនងជិតស្និទ្ធរវាងរដ្ឋាភិបាលទាំងពីរនាំឲ្យសកម្មជននយោបាយអាចនឹងរងទុក្ខទោសពីរាជធានីភ្នំពេញលោកអូនឆេងប៉នៃ VOA ជូនសេចក្តីរាយការណ៍ដូចតទៅរយៈពេលមួយខែបន្ទាប់ពីការវិលត្រឡប់មិនបានជោគជ័យរបស់លោកសំរងស៊ីដែលជាមេដឹកនាំបកប្រឆាំងមន្ត្រីជាន់ខ្ពស់របស់យោធាកម្ពុជាបានសម្ដែងការថ្លែងអំណរគុណចំពោះប្រទេសថៃដែលបានជួយសហការក្នុងការធ្វើឲ្យការធ្វើមិត្តភូមិនិវត្តរបស់មេបកប្រឆាំងរូបនេះទទួលបរាជ័យលោកសំរងស៊ីសហស្ថាបនិកគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅនិរទេសខ្លួនអររយៈពេល4ឆ្នាំមកហើយនៅក្នុងប្រទេសបារាំងបានប៉ុនប៉ងធ្វើការវិលត្រឡប់មកកម្ពុជាវិញក្នុងអ្វីដែលលោកបានបរិយាយថាជាការជួយសង្គ្រោះប្រទេសកម្ពុជាពីរបបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកសំរងស៊ីបានហៅថាមិនមានភាពស្របច្បាប់គូប្រជែងយូរឆ្នាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរូបនេះមានគម្រោងចូលមកក្នុងប្រទេសថៃហើយដឹកនាំពលករកម្ពុជារាប់ម៉ឺននាក់ដើរឆ្លងកាត់ច្រកប៉ោយប៉ែតចូលមកក្នុងប្រទេសកម្ពុជាហើយដើម្បីដើរក្បួនបាតកម្មមកភ្នំពេញដែលលោកថាជាការងើបឡើងទម្លាក់រដ្ឋាភិបាលកម្ពុជាបន្ទាប់ពីនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទ-ឧចាបានប្រកាសនៅថ្ងៃបិទបញ្ចប់កិច្ចប្រជុំកំពូលអាស៊ាននៅបាងកកកាលពីដើមខែវិច្ឆិកាថារូបលោកទំនងជាមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងកាត់ប្រទេសថៃឡើយលោកសំរងស៊ីត្រូវបានគេហាមប្រាមមិនឲ្យឡើងយន្តហោះឈ្មោះមកកាន់ទីក្រុងបាងកកនៅមុនថ្ងៃទី9វិច្ឆិកាដែលលោកក្រុងទុករដ្ឋាភិបាលកម្ពុជាបានហៅគម្រោងនៃការវិលត្រឡប់របស់លោកសំរងស៊ីថាជារដ្ឋប្រហាររដ្ឋាភិបាលកម្ពុជាដែលត្រូវបានកើតឡើងក្រោយការបោះឆ្នោតដ៏ចម្រូងចម្រាសក្នុងឆ្នាំ2018ពេលបកប្រជាជនកម្ពុជាក្រសោបអាសនៈទាំងស្រុងនៅសភាជាន់ទាបជាមួយនឹងអវត្តមានបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយ8ខែមុនការបោះឆ្នោតបន្ទាប់ពីខកខានមិនបានវិលតាមការកំណត់លោកសំរងស៊ីបានចូលសម្ចតនៅប្រទេសម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីមុននឹងវិលត្រឡប់ទៅកាន់ប្រទេសបារាំងវិញនាពេលក្រោយមកការនេះហើយនាំឲ្យលោកនាយឧត្តមសេនីយ៍អ៊ិតសរ៉ាត់នាយអគ្គសេនាធិការដ្ឋានចម្រុះនៃកងយោធពលខេមរៈភូមិន្ទបានឆ្លៀតឱកាសចូលរួមជួបពិភាក្សាជាមួយនឹងលោកឧត្តមសេនីយ៍ឯកភិរុចវិល័យលោកប្រធាននាយកដ្ឋានកិច្ចការព្រំដែននៃអគ្គបញ្ជាការដ្ឋានកងយោធពលភូមិន្ទថៃសម្ដែងអំណរគុណចំពោះប្រទេសថៃអំពីរឿងនេះជំនួបខាងលើត្រូវបានរៀបចំឡើងនៅឯអគ្គបញ្ជាការដ្ឋានកងយោធពលខេមរៈភូមិន្ទគណៈដែលលោកឧត្តមសេនីយ៍ឯកភិរុចវិល័យលោកនៅសហការីកំពុងបំពេញទស្សនកិច្ចនៅរាជធានីភ្នំពេញក្នុងសប្តាហ៍នេះដោយមានការជួបប្រជុំនឹងមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីនិងការសហការលើបញ្ហាសន្តិសុខព្រំដែននេះជាការលើកឡើងរបស់លោកឧត្តមសេនីយ៍ឯកថោងសូលីម៉ូអ្នកនាំពាក្យអគ្គបញ្ជាការដ្ឋានមន្ត្រីអ្នកនាំពាក្យយោធារូបនេះបានប្រាប់ VOA យ៉ាងដូចនេះថាជាការប៉ັດហ្នឹងហើយគាត់អរគុណភាគីថៃដែលបានទប់ស្កាត់ដល់កម្លាំងនេះហ្នឹងតែពួកជ្រុលយំភាគីថៃមិនមានការឆ្លើយតបអីទេមិនគាត់ថាអ្វីដែលយើងបានលើកឡើងគាត់ថាភាគីថៃគេដឹងហើយគាត់ថាធម្មតាវាគឺគោរពទៅតាមអរិញអ្វីដែលជាគោលការណ៍នៅក្នុងអាស៊ានគឺការមិនជាជ្រើយគឺមិនផ្ដោតស្អីឲ្យទីតាំងឲ្យពួកប្រឆាំងឬពួកទៀមស្អីហ្នឹងធ្វើសកម្មភាពប្រឆាំងប្រទេសមួយអញ្ចឹងណាក្នុងការឆ្លើយឆ្លងសារអេឡិចត្រូនិកដ៏ខ្លីមួយមកកាន់ VOA លោកសំរងស៊ីបានលើកឡើងថាបណ្ដាមន្ត្រីថៃនៅកម្ពុជាគួរតែជជែកអំពីអ្វីដែលមានសារៈសំខាន់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាជាងនិយាយអំពីការរាំងខ្ទប់រូបលោកកន្លងមកលោកសំរងស៊ីខ្លួនឯងធ្លាប់បានថ្លែងថាបណ្ដាអ្នកកាន់អំណាចនយោបាយនៅភ្នំពេញហាក់មានការខ្លាចរអាចំពោះរូបលោកហើយមានការរារាំងមិនចង់ឲ្យលោកវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញឡើយរីឯថ្នាក់ដឹកនាំកម្ពុជាក៏ធ្លាប់បានចំអកចំពោះការលោកសំរងស៊ីមិនអាចវិលត្រឡប់មកកាន់មេត្តប្រទេសវិញដោយការសន្យាផងដែរនៅក្នុងប្រទេសកម្ពុជាលោកសំរងស៊ីនិងសហការីមួយចំនួនត្រូវពើប្រទេសនឹងសាលដីកាកាត់ទោសនិងបទចោទពហុករណីដែលលោកតែងត្រូវបានលើកឡើងថារៀបរៀងឡើងប្រឆាំងនឹងរូបលោកក្រុមហេតុផលនយោបាយនាយដើមខែវិជ្ជការវិទ្យុអាស៊ីសេរីផ្នែកកាមេរ៉ាភាសាបានផ្សាយថារដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលរបស់កម្ពុជាបានហាមប្រាមក្រុមហ៊ុនអាកាសចរនានាដែលហោះហើរត្រង់មកកម្ពុជាមិនឲ្យទទួលដឹកលោកសំរងស៊ីចូលមកក្នុងស្រុកឡើយ
ហើយបើក្រុមហ៊ុនណាហ៊ានល្មើសនឹងត្រូវប្រឈមពីបទចោទថាចូលរួមគំនិតខណៈដែលប្រទេសឡាវនិងប្រទេសវៀតណាមដែលមានចំណងតាក់ទងជិតស្និទ្ធជាប្រពៃណីជាមួយនៅទីក្រុងភ្នំពេញបានប្រកាសថាខ្លួនមិនអនុញ្ញាតឲ្យលោកសមរង្ស៊ីឆ្លងកាត់ចូលមកកាន់កម្ពុជានោះទេប្រទេសថៃក៏បានខ្លាយទៅជាទីជម្រើសចុងក្រោយយ៉ាងណាក្តីប្រទេសថៃបានប្រកាសបដិសេធនៅនីតិចុងក្រោយបើទោះបីជាសកម្មជនបកជំទាស់ជាច្រើនបានមកដល់ប្រទេសនេះមុនពេលលោកសមរង្ស៊ីទៅហើយយ៉ាងណាក្តីលោកសេចសុផលអ្នកស្រាវជ្រាវជាមួយនៅមជ្ឈមណ្ឌលរិទ្ធសុមេកានដើម្បីការសិក្សាកិច្ចការតំបន់អាស៊ីប៉ាស៊ីហ្វិករបស់ប្រទេសជប៉ុនបានលើកឡើងថារដ្ឋាភិបាលថៃបានបដិសេធមិនអោយលោកសមរង្ស៊ីឆ្លងកាត់ពីព្រោះទីក្រុងបាងកកមើលមិនឃើញផលចំណេញអ្វីនឹងការអនុញ្ញាតដូច្នោះដែលផ្ដាល់ទឹកដីឲ្យក្រុមជំទាស់ខ្មែរធ្វើសកម្មភាពប្រឆាំងភ្នំពេញខណៈដែលថៃខ្លួនឯងកំពុងតែមមាញឹកជាមួយនឹងបញ្ហានយោបាយសេដ្ឋកិច្ចសង្គមស្អែកស្កះនៅក្នុងស្រុកស្រាប់ទៅហើយអ្នកស្រាវជ្រាវនឹងតាមដានកិច្ចការនយោបាយថៃរូបនេះបានប្រាប់ VOA ជាលេខអសរនៅក្នុងនៃដើមយ៉ាងដូច្នេះថាការរក្សានូវស្ថិរភាពជាមួយបណ្ដាប្រទេសក្បែរខាងរាប់បញ្ចូលជាមួយកម្ពុជាផងជាជំរើសយុទ្ធសាស្ត្ររបស់ថៃហើយដែលអាចនាំឲ្យរដ្ឋាភិបាលថៃផ្ចង់អារម្មណ៍បានពេញលេញទៅលើកិច្ចការនយោបាយក្នុងស្រុកដែលមានបញ្ហារប៉ាក់រប៉ើកអស់រយៈពេលជាយូរមកហើយលោកសេចក្ដីផលក៏បានបន្ថែមទៀតថាទំនាក់ទំនងជិតស្និទ្ធកម្រិតបុគ្គលរវាងថ្នាក់ដឹកនាំនយោបាយកម្ពុជានិងថ្នាក់ដឹកនាំថៃដែលមានប្រភពចេញពីក្រុមក្លាបូពានៃយោធាថៃមានអាយុកាលជាច្រើនទសវត្សរ៍មកហើយហើយបណ្ដាលឲ្យការសហការត្រូវរើគ្នាហាក់មានសភាពកាន់តែជិតស្និទ្ធជាងមុនទៅទៀតអស់រយៈពេលជាច្រើនឆ្នាំមកហើយប្រទេសថៃត្រូវបានគេស្គាល់ថាជាទីសំចតដំបូងសម្រាប់បណ្ដាជនភៀសខ្លួនផ្នែកនយោបាយដែលប្រឈមនឹងទុកទោសនៅប្រទេសកម្ពុជាដើម្បីជ្រកកោននិងស្វែងរកសិទ្ធិរស់នៅប្រទេសទី3ក៏ប៉ុន្តែនាពេលថ្មីៗនេះសំណួរជាច្រើនបានចោទសួរថាទីសំចតនេះនឹងនៅតែមានសុវត្ថិភាពដែរឬទេខណៈដែលរដ្ឋាភិបាលថៃមួយរយៈក្រោយនេះហាក់ឧស្សាហ៍ចាប់បញ្ជូនជនភៀសខ្លួននយោបាយខ្មែរហើយបញ្ជូនពួកគេមកទទួលទោសនៅកម្ពុជាជាស្ដីអ្នកស្រីសំសុខាសកម្មជនសិទ្ធិកាងារត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកទទួលទោសនៅកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2018ដើម្បីប្រឈមនឹងការកាត់ទោសពីបទដែលអ្នកស្រីបានយកស្បែកជើងគប់ស្លាកគណបកប្រជាជនកម្ពុជានៅខេត្តកំពង់ស្ពឺដែលមានរូបលោកហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភាចំណេរក្រោយមកនៅចុងឆ្នាំ2018លោករដ្ឋរតមនីសកម្មជនសិទ្ធិកាងារក៏ត្រូវបានអាជ្ញាធរថៃប្រគល់ឲ្យអាជ្ញាធរខ្មែរយកមកកាត់នឹងការងារបកប្រែឲ្យបណ្ដាញទូរទស្សន៍រដ្ឋរុស្ស៊ី RT ក្នុងរបាយការណ៍ស៊ើបអង្កេតលើការជួញដូរផ្លូវភេទកុមារីនៅកម្ពុជាដែលរដ្ឋាភិបាលថាមិនពិតនឹងធ្វើឲ្យខូចកិត្តិយសប្រទេសថ្មីថ្មីបំផុតនេះនៅខែវិច្ឆិកាឆ្នាំ2019លោកតៅនិមលជាសកម្មជនបកជំទាស់នៅក្រៅប្រទេសនិងភរិយាបានលើកឡើងថារូបលោកត្រូវបានកងកម្លាំងសន្តិសុខថៃចាប់គ្រៀកនៅបាងកកបញ្ជូនមកកម្ពុជាទីដែលលោកអាអង្ថារូបលោកត្រូវបានបង្ខំឲ្យសារភាពបកអាក្រាតគម្រោងការរដ្ឋប្រហាររបស់លោកសមរង្ស៊ីក្រោយមកលោកបានប្រកាសបដិសេធចម្លើយសារភាពរបស់លោកក្រោយត្រូវបានដោះលែងនិងធ្វើដំណើរចេញផុតពីប្រទេសកម្ពុជាលោក Ferobertson នាយករងផ្នែកតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានលើកឡើងថាការគ្រប់គ្រងតឹងរ៉ឹងបំបិតសិទ្ធិរបស់រដ្ឋអំណាចថៃក្រោយរដ្ឋប្រហារឆ្នាំ2014នៅប្រទេសមួយនេះបានផ្ដល់នូវកិច្ចព្រមព្រៀងដ៏កខ្វក់ជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការបញ្ជូនបណ្ដាជនដែលមានហានិភ័យផ្នែកនយោបាយទៅក្នុងស្ថានភាពលំបាកសកម្មជនសិទ្ធិមនុស្សរូបនេះបានប្រាប់ VOA ក្នុងនៃដើមយ៉ាងដូចនេះថាជាលទ្ធផលនៃជាប្រកាសគួរឲ្យសោកសរេងណាស់ដែលយើងត្រូវនិយាយថាទីក្រុងបាងកកលែងជាទីមានសវត្ថិភាពទៀតហើយសម្រាប់បណ្ដាជនដែលរត់ភៀសចេញពីការគាបសង្កត់នៅប្រទេសកម្ពុជាឬក៏នៅតាមបណ្ដាប្រទេសជិតខាងរបស់ថៃវាជាការដូរត្រឡប់ដ៏គួរឲ្យអាម៉ាស់នៃទូនទីជាប្រវត្តិសាស្ត្ររបស់ប្រទេសថៃក្នុងនាមជាទីជំរកសម្រាប់បណ្ដាជនដែលគេចចេញពីការគាបសង្កត់ហើយការនេះនឹងផ្ដល់បន្តជាបញ្ហាដ៏ធំធេងសម្រាប់បណ្ដាជនដែលត្រូវរត់គេចចេញពីការរំលោភបំពាននៅប្រទេសកម្ពុជាយ៉ាងណាក្ដីរដ្ឋាភិបាលកម្ពុជាធ្លាប់បានប្រកាសនាពេលកន្លងមកថាខ្លួនបានប្រកាន់ខ្ជាប់នឹងការគោរពសិទ្ធិមនុស្សរបស់ពលរដ្ឋរបស់ខ្លួនហើយការអនុវត្តច្បាប់កន្លងមកលើសកម្មជនដែលជំទាស់នឹងរដ្ឋាភិបាលជាការប្រកាន់នៅគោលការណ៍នីតិរដ្ឋមិនមានហេតុផលនយោបាយនោះឡើយនៅពេលដែលត្រូវបានតាក់ទងដោយ VOA នាល្ងាចថ្ងៃប្រហស្នេះអ្នកស្រីប៊ូសឌីសន្តិពិតៈអ្នកនាំពាក្យក្រសួងការបរទេសថៃបានបដិសេធមិនផ្ដល់អត្ថាធិប្បាយនោះឡើយនៅលើបញ្ហានេះដោយថាអ្នកស្រីមិនមានព័ត៌មានគ្រប់គ្រាន់នោះឡើយរីកាពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOA
ស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនឹងពិភាក្សាអំពីការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយក្រោយពីកម្មវិធី Hello VOA នេះអ្នកស្រីស៊ូបច្ចិន្ដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកវឌ្ឍនាបាទប្រិមិត្តអ្នកស្ដាប់កម្មវិធីរបស់ VOA យើងមានការផ្សាយតាម Facebook នេះផងហើយនឹងផ្សាយតាមវិទ្យុរបស់ VOA ដែលអាចស្ដាប់បាននៅទូទាំងប្រទេសក្នុងប្រទេសកម្ពុជាផងដែរបាទនៅថ្ងៃនេះគឺជាថ្ងៃទី12ខែធ្នូឆ្នាំ2019ដែលជាថ្ងៃចុងក្រោយដែលរដ្ឋាភិបាលប្រទេសកម្ពុជាបានប្រគល់នៅចម្លើយឆ្លើយតបនឹងការវិដំឡៃរបស់សហភាពអឺរ៉ុបទៅលើឋានៈអនុគ្រោះពន្ធក្រុមមុខតំណែងលើកលែងសភាវុធហៅកថា EBA បាទហើយរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសនឹងស្នើឲ្យសហភាពអឺរ៉ុបពិចារណាផងដែរនៅចន្លោះពេលថ្ងៃពីត្រឹមថ្ងៃទី12ខែធ្នូនេះរហូតដល់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2020មុននឹងសម្រេចយ៉ាងណាទៅលើឋានៈអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបផ្ដល់ជូនប្រទេសកម្ពុជាបាទហើយជានៅក្នុងឱកាសនេះគឺលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិអញ្ជើញមករដ្ឋធានី Washington ដឹកនាំប្រតិភូដើម្បីជួបជាមួយនឹងមន្ត្រីរបស់សហរដ្ឋអាមេរិកអ្នកតាក់តែងច្បាប់ហើយនិងស្ថាប័នបណ្ដុះបណ្ដាលជាច្រើនបាទហើយខ្ញុំបានអញ្ជើញលោកចូលក្នុងស្ទូឌីយោជាវាគ្មិនដើម្បីឲ្យលោកបកស្រាយពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចមករដ្ឋធានី Washington ក៏ដូចជាចង់ដឹងប្រតិកម្មរបស់លោកពាក់ព័ន្ធជាមួយនឹងឋានៈអនុគ្រោះពន្ធ EBA នេះផងដែរបាទជាបឋមសូមជម្រាបសួរលោកសំរងស៊ីបាទជម្រាបសួរលោកកឹមសេងបាទសូមអរគុណឥឡូវខ្ញុំសូមចាប់ផ្ដើមមុនទៅលើក្នុងការពិភាក្សានេះទៅលើឋានៈអនុគ្រោះពន្ធ EBA នេះតែម្ដងគឺបើសិនជាខ្ញុំមើលតាមសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាគឺបានបញ្ជាក់ថាបានប្រគល់របាយការណ៍ជូនទៅខាងសភាខាងសហភាពអឺរ៉ុបហើយហាក់ដូចនៅក្នុងទីបញ្ចប់នៃសេចក្តីថ្លែងការណ៍ហាក់ដូចជាបោះបាល់នឹងទៅឲ្យខាងសហភាពអឺរ៉ុបវិញថាពិចារណាមើលទៅពីផលប៉ះពាល់ដែលអាចនឹងមានមកលើកម្មការិនីជិត1លាននាក់ដូច្នេះតើលោកសំរងស៊ីយល់យ៉ាងម៉េចដែរមកដល់ពេលនេះចំពោះចំណាត់ការរបស់រដ្ឋាភិបាលក្នុងការថែរក្សាឋានៈអនុគ្រោះពន្ធ EBA នេះបាទរបបលោកហ៊ុនសែនគឺនៅតែបដិសេធសំណើរបស់សហភាពអឺរ៉ុបដែលទាមទារឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចម្លើយរបបលោកហ៊ុនសែនយ៉ាងតក់ក្រហល់ថ្ងៃចុងក្រោយបានផ្ដល់ចម្លើយនេះគឺចម្លើយនេះគឺច្បាស់ជាសហភាពអឺរ៉ុបមិនអាចទទួលយកបានទេចំពោះគណៈបកសង្គ្រោះជាតិគឺយើងគាំទ្រសំណើរបស់សហភាពអឺរ៉ុបដែលចង់ឃើញលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាយើងត្រូវតែជំរុញទាំងអស់គ្នាស្ដារលទ្ធិប្រជាធិបតេយ្យឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពពេញលេញផងហើយបញ្ជាការព្យួរប្រព័ន្ធអនុគ្រោះEBA អនុគ្រោះពន្ធ EBA ផងដែរធ្វើយ៉ាងដូច្នេះគឺយើងនឹងបានសេរីភាពកាន់តែធំធេងហើយយើងនឹងរក្សាការងាររបស់យើងជាពិសេសសម្រាប់ពលករកម្មករខ្មែររាប់សែននាក់ផងដែរបាទសូមអរគុណខ្ញុំសូមអាននៅសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលដែលខ្ញុំបានសួរលោកសំរងស៊ីមុននេះបន្តិចគឺនៅចុងក្រោយនេះគឺខាងក្រសួងការបរទេសរបស់កម្ពុជាបាននិយាយថាក្នុងចន្លោះពេលដែលគណៈកម្មការអឺរ៉ុបចេញសេចក្តីសម្រាប់ចុងក្រោយរបស់ខ្លួននៅខែកុម្ភៈឆ្នាំ2020ខាងមុខនេះរាជរដ្ឋាភិបាលសង្ឃឹមថាគណៈកម្មការអឺរ៉ុបនឹងធ្វើការពិចារណាលើកិច្ចខិតខំប្រឹងប្រែងប្រកបដោយសុឆន្ទៈរបស់រាជរដ្ឋាភិបាលក្នុងការអនុវត្តរាល់អនុសញ្ញាអន្តរជាតិទាំងអស់ក្រោមលក្ខខណ្ឌអនុគ្រោះពន្ធគ្រប់មុខតំណែងលើកលែងសភាវុធ EBA ដែលអាចផ្ដល់ផលប៉ះពាល់សង្គមដល់កម្មការិនីប្រមាណជិត1លាននាក់និងផលប៉ះពាល់ដោយប្រយោលដល់ក្រុមគ្រួសារសាច់ញាតិដែលរស់នៅពឹងផ្អែកលើប្រាក់ឈ្នួលរបស់ពួកគេរួមទាំងការគោរពនៅគោលការណ៍អធិបតេយ្យភាពនិងការមិនជិតចែកចូលកិច្ចការផ្ទៃក្នុងកម្ពុជានេះគឺជាជំហររបស់រាជរដ្ឋាភិបាលកម្ពុជាហើយដោយលោកសំរងស៊ីបានបកស្រាយហើយពីការយល់ឃើញរបស់លោកនិងជំហររបស់គណៈបកសង្គ្រោះជាតិលោកសំរងស៊ីបើសិនជាក្នុងករណីចេះវិញបើសិនជាមានការដាក់ទណ្ឌកម្មដោយមិនទាំងស្រុងទេតែមួយចំណែកទេពីព្រោះនៅក្នុងការពិសាសប្រដាមុននៅខាងគណៈកម្មការព
ាណិជ្ជកម្មអន្តរជាតិរបស់សហភាពអឺរ៉ុបនោះក៏បានលើកប្រជុំមួយហើយនៅក្នុងពេលនោះក៏មានសមាជិកប្រទេសសមាជិកមួយចំនួនបានបង្ហាញពីលទ្ធភាពតែថាអាចនឹងដាក់ទណ្ឌកម្មស្នើឲ្យដាក់ទណ្ឌកម្មមួយចំនួនមកលើផ្នែកណាមួយនោះដោយមិនដាក់ទាំងស្រុងខ្លាចប៉ះពាល់ដល់ទទួលកម្មករដូច្នេះបើសិនជាដាក់តែប៉ុណ្ណឹងតើអាចនឹងស្ដារនៅស្ថានភាពកម្ពុជាដែលកំពុងជួបប្រទះនៅពេលសប្ដាហ៍ថ្ងៃទីបាននេះបាទបំណងរបស់យើងគឺចង់បញ្ជាទាំងស្រុងពាក់កដាលគឺយើងត្រូវតែបញ្ជាដែរបើដាក់ទាំងស្រុងប៉ះពាល់ដល់ជីវភាពការងារកម្មករវិលានេះឧបមាបើដាក់ទៅពាក់កដាលវាប៉ះពាល់ជីវភាពការងារកម្មករកលាស់លៀនអ្នកដែរអញ្ចឹងយើងត្រូវតែបញ្ជាទាំងស្រុងដើម្បីបញ្ជាទាំងស្រុងយើងត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យខ្ញុំមានការសោកស្ដាយណាស់ដោយសារតែលោកហ៊ុនសែនចាប់កម្មករខ្មែរជិត1លានអ្នកបជារាខ្មែរដែលតាក់ទងទៅនឹងរឿង EBA ដែលជីវភាពរស់នៅគឺអាស្រ័យលើ EBA ដោយប្រយោលនេះរាប់លានអ្នក 3-4 លានអ្នកអញ្ចឹងលោកហ៊ុនសែនមិនគួរចាប់បជារាខ្មែរធ្វើជាចំណាប់ខ្មាំងទេបើលោកហ៊ុនសែនស្រឡាញ់កម្មករអាណិតកម្មករស្រឡាញ់បជារាខ្មែរអាណិតបជារាខ្មែរធ្វើតាមសំណើរបស់សហភាពអឺរ៉ុបទៅវាគ្មានខុសអីទេផ្ទុយទៅវិញវាល្អវាស្របទៅនឹងអ្វីដែលបជារាចង់បានគឺសិទ្ធិសេរីភាពគឺភាពថ្លៃថ្នូរគឺលទ្ធិប្រជាធិបតេយ្យបើលោកហ៊ុនសែនធ្វើតែប៉ុណ្្នឹងទៅយើងបានសេរីភាពផងហើយយើងរក្សាការងាររបស់យើងផងតែបើលោកហ៊ុនសែនចាប់បជារាខ្មែរចាប់កម្មករធ្វើជាចំណាប់ខ្មាំងធ្វើបាបកម្មករឲ្យកម្មករទទួលទណ្ឌកម្មជំនួសហ៊ុនសែនទទួលទណ្ឌកម្មដោយសារហ៊ុនសែននេះបង្ហាញពីភាពកំសាករបស់ហ៊ុនសែនហ៊ុនសែនត្រូវតែដោះស្រាយបញ្ហាប្រជាធិបតេយ្យនេះជាមួយសហភាពអឺរ៉ុបស្របទៅអ្វីដែលប្រជារាស្ត្រខ្មែរចង់បានគឺចង់បានលទ្ធិប្រជាធិបតេយ្យពេញលេញបាទសូមអរគុណលោកសំរងស៊ីខ្ញុំសូមជម្រាបទៅដល់ប្រិមិត្តរបស់ VOA ផងបើតាមរបាយការណ៍របស់សហភាពអឺរ៉ុបដែល VOA ទទួលបានហើយយើងមិនទាន់បានទទួលបានរបាយការណ៍របស់ខាងរដ្ឋាភិបាលយើងនឹងព្យាយាមស្វែងរកដែរគឺសហភាពអឺរ៉ុបបានផ្ដោតទៅលើចំណុច5ទី1គឺសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋបាទចំណុចទី2ទៅលើសិទ្ធិសហជីពនិងការងារហើយនិងចំណុចទី3ទៅលើសិទ្ធិលំនៅឋាននិងដីធ្លីចំណុចទី4ទៅលើសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសារព័ត៌មានហើយនិងទី5ទៅលើសិទ្ធិសេរីភាពសមាគមនិងការជួបប្រជុំហើយសរុបទាំងអស់គឺការវិតម្លៃបង្ហាញថាមានការរំលោភយ៉ាងធ្ងន់ធ្ងរនិងជាប្រព័ន្ធនៅលើក្នុងប្រទេសកម្ពុជាជាពិសេសទៅលើសិទ្ធិនយោបាយសិទ្ធិពលរដ្ឋនិងសិទ្ធិសហជីពបាទលោកសំនឹងស៊ីបើសិនជាក្នុងករណីចេះវិញខ្ញុំចង់ផ្ដោតទៅលើបញ្ហានេះបន្តិចពីព្រោះឲ្យប្រជាពលរដ្ឋគាត់ចាប់អារម្មណ៍ខ្លាំងនោះគឺរដ្ឋាភិបាលកម្ពុជាជាពិសេសគឺគណៈបកកណ្ដាលអំណាចនឹងហាក់ដូចជាថាត្រៀមលក្ខណៈក្នុងការប្រសិនជាមានការបាត់បង់ EBA អីអញ្ចឹងមកហើយដោយមានការពឹងពាក់ចិនអញ្ចឹងខ្ញុំចង់ឲ្យលោកដកទូនីតិចេញជាអ្នកនយោបាយមកជាអ្នកសេដ្ឋកិច្ចដែលលោកមានជំនាញស្រាប់តាំងពីដើមមកហ្នឹងបើសិនជាគេដាក់ទណ្ឌកម្មដោយចំពោះខ្លះខ្លះដោយក្រុមប្រទេសខ្លះនៅតែបន្តបញ្ជាទិញតើពីជ្រុងនៃសហជីពវិញតើសហជីពដែលនៅក្នុងបណ្ដាប្រទេសទាំងអស់នោះគាត់នឹងនៅស្ងៀមឬក៏គាត់នឹងតវ៉ាទៅលើក្រុមហ៊ុននោះដែលនៅបន្តទិញទំនិញពីប្រទេសកម្ពុជាទេឬក៏បើយើងនិយាយឲ្យសាមញ្ញចេះវិញថាកម្ពុជាអាចនឹងទប់ទល់នៅក្នុងការបាត់បង់ EBA បាទកម្ពុជាបាត់បង់ឋានៈ EBA ហ្នឹងដោយសារតែខ្លួនរំលោភសិទ្ធិមនុស្សបាទដែលសហភាពអឺរ៉ុបសម្រេចថាដកអីណាតែហើយចឹងបានតែក្រុមហ៊ុនទៀតនៅតែបន្តទិញក៏ដោយកម្ពុជាបងពុនបើក្នុងករណីបែបហ្នឹងតើសហជីពទាំងអស់នោះគេឲ្យក្រុមហ៊ុនហ្នឹងរួចខ្លួនទេឬក៏គេនឹងតាមរករឿងក្រុមហ៊ុនហ្នឹងដែរมันអាចដោះស្រាយបញ្ហា EBA ហ្នឹងតាមមជ្ឈបាយដែលលោកហ៊ុនសែនលើកឡើងឯងពីព្រោះបញ្ហាហ្នឹងវាធន់ធ្ងរណាស់លោកហ៊ុនសែនថានឹងយកប្រាក់ពីថវិកាជាតិយកទៅបើកប្រាក់ខែឲ្យកម្មករដោយសារបើកម្មករបាត់បង់ការងារគឺយកថវិកាជាតិទៅបើកប្រាក់ខែឲ្យកម្មករវាមិនអាចទៅរួចទេគ្មានប្រទេសណាមិនដែលមានករណីណាដែលរដ្ឋអំណាចយកប្រាក់ខែយកសាច់ប្រាក់ពីថវិកាជាតិយកទៅបើកជាប្រាក់ខែឲ្យអ្នកធ្វើការក្នុងវិស័យឯកជនមិនត្រូវពាក់ព័ន្ធគ្នាទេថវិកាជាតិគឺសម្រាប់ប្រើប្រាស់ក្នុងវិស័យសាធារណៈបាទហើយប្រាក់ខែកម្មករគឺវិស័យឯកជនរោងចក្រក្រុមហ៊ុនឯកជននឹងក៏មិនទៅរួចហើយលោកហ៊ុនសែន
ក៏ថាចាំយកជំនួយចិនយកមកទុបទល់ EBA មិនអាចទៅរួចទេចិនមិនអាចទិញអីវ៉ាន់ពីប្រទេសកម្ពុជាជំនួសសហភាពអឺរ៉ុបទេហើយក៏យើងមិនអាចយកជំនួយពីចិនហើយមិនមែនជំនួយផងគឺប្រាក់ដែលខ្ចីពីចិនយកទៅបើកប្រាក់ខែឲ្យកម្មករទេតើយើងពេលណាយើងមានមជ្ឈបាយទៅសងបំណុលទៅឲ្យចិនវិញពេលនោះយើងវាន់កពេលនោះគឺចិនទៀមទាទឹកដីទៀមទាធ្វើម៉េចឲ្យយើងធ្វើតាមគេវាខូចប្រយោជន៍យើងធន់ធ្ងន់ណាស់ហើយចំពោះសហគមន៍អន្តរជាតិទាំងសហជីពទាំងសមាគមអ្នកប្រើប្រាស់គឺគេក៏មិនធ្វើតាមអ្វីដែលលោកហ៊ុនសែននឹកស្មាននោះទេគេនឹងបង្ហាញសាមគ្គីភាពជាមួយនឹងសហភាពអឺរ៉ុបសហភាពអឺរ៉ុបគឺមានបំណងចង់ស្ដារលទ្ធិប្រជាធិបតេយ្យគឺចង់ជួយប្រជារាស្ត្រលោកហ៊ុនសែននឹងគាត់សម្លាប់លទ្ធិប្រជាធិបតេយ្យធ្វើឲ្យប្រជារាស្ត្របាត់បង់សិទ្ធិសេរីភាពរបស់ប្រជារាស្ត្រផងហើយធ្វើឲ្យប្រជារាស្ត្របាត់បង់ការងាររបស់កម្មករផងដែរអញ្ចឹងហើយបានអ្វីដែលលោកហ៊ុនសែនលើកឡើងមកនេះថាទប់ទល់នឹងការបាត់បង់ EBA មិនអាចទៅរួចទេគាត់និយាយនេះនិយាយឲ្យតែរួចពីមាត់ហើយបង្ហាញថាគាត់មានស្មារតីទទួលខុសត្រូវឡើយបាទបាទចម្លើយរបស់លោកសំរងស៊ីគឺស្ដៀងគ្នាជាមួយនឹងអ្វីដែលខាង Gmax កាលដែលជាសមាគមរោងចក្រកាត់ដេរបានប្រាប់ខ្ញុំដែរពេលដែលខ្ញុំសម្ភាសជាមួយនឹងលោក Ken Lu លោកអ្វីដែលលោកបារម្ភនោះគឺបើសិនជាកម្ពុជាមានលទ្ធភាពបង់ពន្ធនឹងវាជារឿងមួយក៏ប៉ុន្តែបើសិនជាបង់ពន្ធដោយខ្លួនឯងមានលទ្ធភាពរីកចម្រើនអានឹងជារឿងផ្សេងប៉ុន្តែបើសិនជាបង់ពន្ធដោយសារតែបាត់ EBA អ្វីដែលគាត់ព្រួយបារម្ភគឺទំនុកចិត្តពីអ្នកវិនិយោគគេលែងហ៊ាននៅវិនិយោគតទៅទៀតហើយដោយសារតែសហជីពនោះដែលនៅប្រទេសគេនោះក៏គេនឹងតាមរករឿងក្រុមហ៊ុនដែលនៅបន្តទិញទំនិញពីប្រទេសមួយដែលមានប្រវត្តិរំលោភសិទ្ធិមនុស្សបាននេះគឺជាអ្វីដែលខាងសហជីពសំទុខខាង Gmax បានប្រាប់ខ្ញុំបាទចុងក្រោយមួយទៀតលោកបើសិនជាក្នុងករណីដែលអាចនឹងមានការដាក់ទណ្ឌកម្មដោយចំពោះបុគ្គលរបៀបដូចនៅសហរដ្ឋអាមេរិកទេសហភាពអឺរ៉ុបគួរតែពិចារណាអញ្ចឹងទេបាទកាលពីដើមសប្តាហ៍នេះសហភាពអឺរ៉ុបបានសម្រេចរដ្ឋាភិបាលគេតំណាងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់គេប្រទេស27 28ប្រទេសនោះគេបានសម្រេចថានឹងរៀបចំច្បាប់ថ្មីមួយយកគំរូតាមសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានចេញជាច្បាប់ហៅថា Global Magnitsky Act ច្បាប់នឹងដាក់ទណ្ឌកម្មទៅលើបុគ្គលមិនមែនទណ្ឌកម្មសេដ្ឋកិច្ចមិនមែនទណ្ឌកម្មពាណិជ្ជកម្មប៉ះពាល់ដល់សេដ្ឋកិច្ចនៃប្រទេសណាទាំងមូលទេគឺគេសំដៅទៅបុគ្គលដែលជាជនអូក្រិដ្ឋដែលពាក់ព័ន្ធក្នុងការធ្វើបាបប្រជារាស្ត្ររំលោភសិទ្ធិមនុស្សប្រព្រឹត្តអំពើពុករលួយបំផ្លាញជាតិខ្លួនឯងនឹងឯងគេសម្គាល់ហើយគេសម្ដៅឥឡូវនឹងសហភាពអឺរ៉ុបនឹងមានច្បាប់ដូចនៅសហរដ្ឋអាមេរិកអញ្ចឹងពួកយើងឃើញថាសហរដ្ឋអាមេរិកយកចិត្តទុកដាក់គេបានធ្វើការស្រាវជ្រាវហើយលើ3នាក់មនុស្សដែលទទួលខុសត្រូវក្នុងការបំផ្លាញជាតិធ្វើបាបរាស្ត្រគឺ3នាក់ដែលគេរកភ័ស្តុតាងគង់តែមានទៀតទេគេចាប់ផ្ដើម3នាក់នឹងសិនពីព្រោះ3នាក់នឹងគេមានភ័ស្តុតាងគ្រប់គ្រាន់គេតកោតទោះដាក់ទណ្ឌកម្មភ្លាមមួយគឺលោកហ៊ីងប៊ុនហៀងដែលគាត់ពាក់ព័ន្ធក្នុងការបោកក្របបែកនៅមុខរដ្ឋសភាថ្ងៃ30មីនាឆ្នាំ1997ហើយពាក់ព័ន្ធក្នុងការរំលោភសិទ្ធិមនុស្សជាច្រើនទៀតទី2គឺលោកគុនគីមលោកគុនគីមនឹងគាត់ប្រើកងកម្លាំងប្រដាប់អាវុធក្រោមបញ្ជាហ៊ុនសែននឹងទៅធ្វើបាបប្រជារាស្ត្រទៅបំរើផលប្រយោជន៍ពួកថៅកែចិនហើយយកទ័ពនឹងយកមកធ្វើបាបបាញ់សម្លាប់ប្រជារាស្ត្រខ្មែរហើយទី3គឺលោកទ្រីភិបលោកទ្រីភិបនឹងគឺគាត់ជាអុកចារធំបានទៅបំផ្លាញព្រៃឈើខ្ទេចខ្ទីអស់នៅប្រទេសកម្ពុជាហើយយកសំណុកសោកប៉ាន់ពីការបំផ្លាញព្រៃឈើនឹងយកទៅឲ្យលោកហ៊ុនសែនអញ្ចឹង3នាក់នឹងគឺលើនឹងត្រូវទណ្ឌកម្មពីសហរដ្ឋអាមេរិកយោងច្បាប់ Global Magnitsky Act តែនឹងមានទៀតគឺជុំវិញហ៊ុនសែននឹងមានមនុស្សច្រើនជាងនឹងទៀតហើយទីបញ្ចប់នឹងមកដល់ហ៊ុនសែននិងក្រុមគ្រួសារហ៊ុនសែនតែម្ដងបាទសូមអរគុណអំបញ្ញមិញនេះគឺសំណួរនឹងគឺលោកអ៊ុនញ៉ានដែលជាប្រិមត្តរបស់ VOA បានសួរតាម Facebook បាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសំរងស៊ីហើយយើងមានផ្សាយតាម Facebook ផងដែរសម្រាប់ប្រិមត្តក៏មានស្ដាប់តាមបញ្ជុផងដែរបាទបាទសម្រាប់ប្រិមត្តដែលទើបបើកចូលកម្មវិធីនេះប្រធានបទរបស់យើងគឺ
ដំណើរស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឡើងវិញហើយវាគ្មិនរបស់យើងគឺលោកសំរង្ស៊ីដែលជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិប៉ះសិនបើអលនអ្នកចង់ចូលរួមសួរសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94បាទឥឡូវនេះឮសូថាមានអ្នកស្ដាប់ម្នាក់គឺអ្នកស្រីសំបូមកពីរាជធានីភ្នំពេញចង់សួរផ្ទាល់ទៅលោកសំរង្ស៊ីលោកសីសំបូសូមស្វាគមន៍បាទជាសំរិទ្ធសួរខ្ញុំជំរាបសួរលោកសំរងស៊ីផងខ្ញុំសូមសួរថាស្ដារលទ្ធិប្រជាធិបតេយ្យហ្នឹងដោយរបៀបណាបើលោកហ៊ុនសែនគាត់មិនទទួលផងគាត់ថាអីរឿងដាក់ទណ្ឌកម្មហ្នឹងគឺអឺរ៉ុបសម្លាប់ខ្លួនឯងសួរថាតើរឿងហ្នឹងអឺរ៉ុបសម្លាប់ខ្លួនឯងឬក៏លោកហ៊ុនសែនដែលសម្លាប់ខ្លួនឯងតែគាត់នៅតែរឹងតែតឹងអញ្ចឹងហើយសួរថាអឺរ៉ុបហ្នឹងមិនធំមិនស្មើមិនចេះដល់គាត់ឯងគាត់ហ្នឹងជាអ្នកជើងខ្លាំងឯលើពិភពលោកហ្នឹងបានជានិយាយអីទៅគឺគាត់អត់មានទទួលស្គាល់ការពិតអញ្ចឹងណាគាត់នៅតែរឹងតែតឹងតែពិភពលោកគេឃើញក្រៅប្រទេសគេនិយាយហើយសកលថាឯងគេហ្នឹងលោកដៃដូចជាអាមេរិកអីវិញគេនៅក្នុងម្ចាស់ហត្ថលេខីហ្នឹងដែរគេនិយាយតែថាលោកដៃទោះថាតើហ្នឹងជាការលោកដៃជ្រៀតជ្រែកឬក៏គេឲ្យឬក៏គេជួយពលរដ្ឋខ្មែរដែលកំពុងតែស្រីឃ្លានលទ្ធិប្រជាធិបតេយ្យដែលលោកហ៊ុនសែនបានសម្លាប់គ្រប់ទិសទីទាំងអស់នេះបាទសូមអរគុណអសីសម្បូរបានលោកសំរងស៊ីសូមអញ្ជើញទៀតបាទទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកគេមានមជ្ឈបាយទៅស្ទាបស្ទង់ទៅសួរប្រជារាស្ត្រខ្មែរផ្ទាល់ពីព្រោះមានសមាគមមានអង្គការក្រៅរដ្ឋាភិបាលអង្គការសិទ្ធិមនុស្សអ្នកសារព័ត៌មានអង្គការដែលការពារផលប្រយោជន៍បរិស្ថានផលប្រយោជន៍ប្រជាពលរដ្ឋខ្មែររឿងលំនៅឋានសហជីពដែលការពារផលប្រយោជន៍កម្មករគេសួរទាំងអស់មជ្ឈដ្ឋានទាំងអស់ហ្នឹងហើយគេបានសន្និដ្ឋានថាលោកហ៊ុនសែនរំលោភមែនរំលោភសិទ្ធិមនុស្សធ្វើបាបប្រជារាស្ត្រខ្មែរគ្រប់មជ្ឈដ្ឋានហើយបំផ្លិចបំផ្លាញជាតិដោយតាមរយៈការកាប់បំផ្លាញព្រៃឈើបំខ្សាច់បោកមែនគេដឹងទាំងអស់អញ្ចឹងគេជឿប្រជារាស្ត្រគេជឿតំណាងប្រជារាស្ត្រគេមិនមែនជឿលោកហ៊ុនសែនចេះតែអះអាងថាអត់អីទេខ្ញុំអត់មានធ្វើខុសអីទេហើយលោកហ៊ុនសែនតែងតែនិយាយថាខ្ញុំខុសអីគាត់ធ្វើជាសួរអញ្ចឹងប៉ុន្តែគាត់ដឹងហើយថាគាត់ខុសច្រើនណាស់អញ្ចឹងហើយបានទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកដែលគេចាត់វិធានការនេះគឺត្រឹមត្រូវណាស់គេចាត់វិធានការនេះដើម្បីការពារប្រជារាស្ត្រខ្មែរអ្វីដែលប្រជារាស្ត្រខ្មែរមិនអាចធ្វើអីបានមិនអាចនិយាយមិនអាចតវ៉ាបានគេប្រើមជ្ឈបាយរបស់គេដើម្បីគៀបសង្កត់ហ៊ុនសែនឲ្យហ៊ុនសែនកែខ្លួនវិលត្រឡប់មកដើរតាមផ្លូវប្រជាធិបតេយ្យវិញបាទសូមអរគុណលោកសំរងស៊ីឥឡូវនេះងាកមកបញ្ហាទី2គឺលោកអញ្ជើញមកដល់សហរដ្ឋអាមេរិកនេះម្ដងបាទមុននឹងចូលបញ្ហាផ្ទាល់របស់គណៈបកសង្គ្រោះជាតិខ្ញុំចង់បានទស្សនៈរបស់លោកការយល់ឃើញរបស់លោកដោយប្រៀបធៀបជាមួយនឹងបញ្ហានៅប្រទេសកម្ពុជាផងដែរអំពីការកាត់ទោសប្តឹងកាត់ទោសដកតំណែងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំតើលោកយល់យ៉ាងម៉េចដែរបាទដំណើរការនេះនេះសារឃើញថាសហរដ្ឋអាមេរិកជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដសូម្បីតែប្រធានាធិបតីបើធ្វើអ្វីខុសហើយមានភ័ស្តុតាងគេជឿជាក់ថាធ្វើអ្វីខុសមែនគេមានសិទ្ធិមានលទ្ធភាពមានយន្តការដកតំណែងប្រធានាធិបតីសហរដ្ឋអាមេរិកហើយប្រធានាធិបតីសហរដ្ឋអាមេរិកបើទោះជាអត់មានកំហុសអ្វីក៏ដោយគឺឈរបានតែ2អាណត្តិទេមួយអាណត្តិ4ឆ្នាំគឺយ៉ាងយូរ8ឆ្នាំចប់ហើយគេមិនអោយបុគ្គលណាម្នាក់ចាស់ឬចាក់ឬចាក់គល់កាន់អំណាចមួយជីវិតចង់តកូនតពួកគេមិនអាចធ្វើអញ្ចឹងបានទេអញ្ចឹងលោកហ៊ុនសែនគួរតែដឹងខ្លួនហើយកុំសំអាងថាលោកប្រធានាធិបតីត្រឹមយកយល់គាត់នៅសហរដ្ឋអាមេរិកគ្មានអាណាយកយល់គាត់ទេគាត់ជាជនផ្ដាច់ការចង់ក្រាញអំណាចមួយជីវិតចង់ផ្ទេរអំណាចឲ្យកូននេះគឺវាផ្ទុយទាំងស្រុងពីគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយគាត់ត្រូវតែសង្វេគថាបើពេលណាប្រទេសកម្ពុជាកាន់លទ្ធិប្រជាធិបតេយ្យមិនពិតប្រាកដនោះគ្មានអ្នកណាអាចធ្វើជាមេដឹកនាំប្រទេសនាយករដ្ឋមន្ត្រីមួយជីវិតទេលោកហ៊ុនសែនល្មមដឹងខ្លួនហើយហើយកុំប្រើអំណាចផ្ដាច់ការចង់ក្រាញអំណាចមួយជីវិតដោយគាត់កំពុងតែធ្វើសពថ្ងៃទៀតបាទចុះលោកយល់យ៉ាងម៉េចដែរអំពីការផ្លាស់ប្ដូរលិខិតគ្នារវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងមានការអញ្ជើញឲ្យមកជួបប្រជុំកំពូលនៅសហរដ្ឋអាមេរិកនៅដើមឆ្នាំក្រោយផងដែរតើវាអាចនឹងប៉ះពាល់ទៅដល់ទួលនីតិនៃគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាជាពិសេសដោយគណៈបកសង្គ្រោះជាតិកាន់តែរួមតូចទៀតបាទផ្ទុយទៅវិញអ្វីដែលលោកប្រធានាធិបតីត្រាំសរសេរលិខិតមកហ៊ុនសែននេះជាការដាស់តឿន
ដាស់តឿនផ្លូវទូតពីពុតទន្ទឹមនេះសហរដ្ឋអាមេរិកបានចាត់វិធានការទន្ទឹមឬប្រហែលថ្ងៃក្រោយដែលលោកប្រធាននាយកប្រេត្រំទៅសេមហ៊ុនសែនគេចាត់វិធានការសម្ដៅដាក់ទណ្ឌកម្មទៅលើអ្នកដែលធ្វើការជុំវិញលោកហ៊ុនសែនណាឲ្យអាចឈានមកដល់លោកហ៊ុនសែនខ្លួនឯងតែម្ដងមានន័យថាការងារគេធ្វើទន្ទឹមគ្នាការងារដែលលោកប្រធានប្រដីត្រឹមបានគ្រាន់តែទៅសេសបុតមកហ៊ុនសែននេះមែនតើជាការប្រមានទេជាការប្រមានតាមផ្លូវទូតគេសេសបុតបង្កប់ដោយពាក្យពេចន៍ដែលលោកហ៊ុនសែនឬមួយគាត់រំលងឬមួយគាត់មើលហើយតែគាត់មិនហ៊ាននិយាយយកមកបកស្រាយគាត់យកមកបកស្រាយតែរឿងណាដែលជាភាសាទូតគេនិយាយថាគេចង់មានតំណែងល្អអីប៉ុន្តែគេមានលក្ខខណ្ឌក្នុងការមានតំណែងល្អហ្នឹងលោកប្រធានាធិបតីត្រាំបានប្រាប់ទៅហ៊ុនសែនថាហ៊ុនសែនឯងត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យបើចង់ឲ្យសហរដ្ឋអាមេរិករាប់អានហ៊ុនសែនឯងហ៊ុនសែនឯងត្រូវតែកែខ្លួនធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញតែលោកហ៊ុនសែនគាត់រំលងឃ្លាហ្នឹងគាត់ទៅនិយាយអាពាក្យអីដែលមិនសូវមានប្រយោជន៍តែអញ្ចឹងបើខ្ញុំយល់ឃើញថាសហរដ្ឋអាមេរិកគឺគេធ្វើការត្រឹមត្រូវពីប្រធានាធិបតីពីក្រសួងការបរទេសរបស់គេពីក្រសួងអីផ្សេងផ្សេងទៀតដែលគេដាក់ទណ្ឌកម្មលើបុគ្គលដែលរួមចំណែកក្នុងការបំផ្លិចបំផ្លាញជាតិសម្រាប់រដ្ឋាភិបាលប្រជាធិបតេយ្យនោះគឺគេធ្វើការយ៉ាងរលូនបើយើងបូកសរុបទៅគឺមានប្រសិទ្ធភាពមែនទែនបាទឥឡូវនេះលោកអញ្ជើញមករដ្ឋធានី Washington នេះគឺមានជួបជាមួយនឹងខាងក្រសួងការបរទេសសហរដ្ឋអាមេរិកនិងស្ថាប័នមួយចំនួនទៀតដែលខ្ញុំសូមមិនបញ្ចេញឈ្មោះដោយសារការគោរពសិទ្ធិរបស់លោកហើយនឹងខាងសភាហើយនឹងព្រឹទ្ធសភាហើយចៃដន្យម្សិលមិញខ្ញុំទៅខាងការិយាល័យអ្នកលោកសមាជិកព្រឹទ្ធសភា Gory Gardner ដើម្បីទៅសួរលោករឿងផ្សេងស្អាតតែឃើញលោកកំពុងតែជួបជាមួយនឹងលោក Gory Gardner ហើយជាលក្ខណៈឯកជនដែលគេមិនបានប្រាប់ខ្លឹមសារខ្ញុំនៅឡើយទេដោយសារតែជំនួបលោកជាមួយនឹងលោកសមាជិកព្រឹទ្ធសភានេះលក្ខណៈឯកជនការងារផ្ទាល់បាទការងារផ្ទាល់ដែលមិនបង្ហាញជាសាធារណៈណាតើលោកអាចឥឡូវនេះមកដល់ម៉ោងនេះតើអាចបញ្ជាក់បានខ្លះៗពីខ្លឹមសារនៃការជួបក្នុងរយៈពេលប្រហែលថ្ងៃនេះបានទេបាទខ្ញុំអត់មានជំនួបអីជាលក្ខណៈឯកជនទេក្នុងឋានៈខ្ញុំជាតំណាងឲ្យប្រជារាស្ត្រខ្មែរអ្វីដែលខ្ញុំធ្វើខ្ញុំលាតត្រដាងជូនឲ្យប្រជារាស្ត្រខ្មែរបានដឹងឮទាំងអស់អ្វីដែលខ្ញុំធ្វើនោះគឺខ្ញុំចេញមុខជួបជាមួយនឹងអ្នកដែលមានឥទ្ធិពលនៅសហរដ្ឋអាមេរិកនៅប្រទេសដាដទៃទៀតគឺដើម្បីការពារផលប្រយោជន៍ប្រជារាស្ត្រខ្មែរអញ្ចឹងតំណាងរាស្ត្រសមាជិកព្រឹទ្ធសភាដែលខ្ញុំជួបនៅសហរដ្ឋអាមេរិកនេះគឺសួរគាត់ឲ្យលើកទឹកចិត្តគាត់ថ្លែងអំណរគុណដល់ពួកគាត់សូមឲ្យគាត់បន្តរៀបចំច្បាប់យន្តការច្បាប់ឲ្យច្បាប់ច្រើននៅសហរដ្ឋអាមេរិកមានច្បាប់រហូតដល់4ដែលកំពុងតែដំណើរការទៅមុខបន្តទៀតនឹងចាប់សពគ្រប់ហើយគឺច្បាប់នឹងដល់ចូលមកជាធរមានគឺគៀបសង្កត់ហ៊ុនសែនកាន់តែខ្លាំងជាពិសេសគៀបសង្កត់បាក់ពួកហ៊ុនសែនក្រុមគ្រួសារហ៊ុនសែននិងហ៊ុនសែនតែម្ដងឥឡូវនេះអ្នកដែលគេដាក់ទណ្ឌកម្មនេះអត់អាចមកជន់ដីសហរដ្ឋអាមេរិកទេហើយចំពោះទ្វីបអឺរ៉ុបគេយ៉ាងដែរមិនអាចទៅជន់ទឹកដីប្រទេសណាមួយនៅទ្វីបអឺរ៉ុបទេហើយទ្រព្យសម្បត្តិពួកគាត់ដែលយកមកលាក់នៅសហរដ្ឋអាមេរិកគឺគេបង្កក់ហើយឈានទៅរកការរឹបអូសហើយមិនអាចផ្ទេរលុយអីដែលយកមកលាក់នៅសហរដ្ឋអាមេរិកចង់គិតថាផ្ទេរពីធនាគារមួយទៅធនាគារមួយទៀតពីប្រទេសមួយទៅប្រទេសណាមួយទៀតចង់ឲ្យផ្ញើលុយចេញពីសហរដ្ឋអាមេរិកក៏ចេញអត់កើតដែរគេបង្កក់ហើយគេណែនាំធនាគារសហរដ្ឋអាមេរិកទាំងអស់ឲ្យតែឃើញលុយហ្នឹងគឺកុំធ្វើតាមបញ្ជាម្ចាស់លុយហ្នឹងគឺផ្ទុយទៅវិញត្រូវតែបង្កក់លុយហ្នឹងអញ្ចឹងហើយបានសហរដ្ឋអាមេរិកនឹងច្បាប់ដែលខ្ញុំនិយាយអំបានមកវិញមិញណាគឺឈានទៅដល់ការគៀបសង្កត់ពួកអ្នកដឹកនាំផ្ដាច់ការពុករលួយនៅប្រទេសកម្ពុជាសពថ្ងៃបាទខ្ញុំនិយាយថាឯកជនមិនសម្ដៅទៅលើរឿងផ្ទាល់ខ្លួនគឺសម្ដៅលើកិច្ចការប៉ុន្តែគាត់គេមិនទាន់ប្រាប់ខ្ញុំនៅឡើយដោយសារគេមិនទាន់មិនមែនជាលក្ខណៈជាសាធារណៈជាទូទៅបាទគឺការពិតជារឿងកិច្ចការការងារតទៅនឹងគណៈបកត្រូវហើយហ្នឹងបាទអរគុណលោកដែលបានបង្ហាញចុះអញ្ចឹងទៅលើច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហ្នឹងតើមកដល់ទៅពេលនេះដល់ដំណាក់កាលណាហើយបាទដែលគេជំរាបជូនលោកហ្នឹងបាទច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលហៅថា Cambodia Democracy Act ហ្នឹងគឺបានឆ្លងកាត់រដ្ឋសភាគឺសភាជាន់ទាបឆ្លងកាត់ចាប់សពគ្រប់ហើយឥឡូវនេះបញ្ជូនទៅសភាជាន់ខ្ពស់គឺព្រឹទ្ធសភាអញ្ចឹងហើយបានខ្ញុំកំពុងតែជួបបានជួបខ្លះហើយតែនឹងជួបទៀតសមាជិកព្រឹទ្ធសភាមួយចំនួនសូមឲ្យគេនឹងជំរុញឲ្យច្បាប់នឹងឆ្លងកាត់
ព្រឹទ្ធសភាឲ្យរួចផុតទៅដូច្នេះបានទាំងរដ្ឋសភាបានទាំងព្រឹទ្ធសភាហើយចាំតែលោកប្រធានាធិបតីត្រឹមចុះហត្ថលេខាឲ្យច្បាប់នោះចូលជាធរមានគឺពេលនឹងមកដល់ហ្នឹងតនកម្មគឺកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅមកលើមនុស្សកាន់តែច្រើនដែលជាអ្នកដឹកនាំផ្ដាច់ការពុករលួយជុំវិញហ៊ុនសែនសប្តាហ៍ថ្ងៃបាទសូមអរគុណលោកច័ន្ទបាទខ្ញុំក៏ចង់ជម្រាបប្រិយមិត្តផងដែរហើយបើជាលោកសំនឹងស៊ីបានដឹងឬក៏មិនទាន់បានដឹងគឺខ្ញុំក៏ពេលដែលខ្ញុំទៅខាងព្រឹទ្ធសភានេះខ្ញុំក៏បានទៅការិយាល័យរបស់លោកសមាជិកព្រឹទ្ធសភាឈ្មោះ Lindsey Graham បាទគាត់ក៏បានបញ្ជាក់ប្រាប់ខ្ញុំដែរគឺថាគាត់សម្ដែងនៅការគ្រប់គ្រងពួកលោក Lindsey Graham នោះគឺជាសមាជិកនៃគណៈកម្មការកិច្ចការបរទេសដែលកំពុងមើលច្បាប់ហ្នឹងលោកបានសម្ដែងនៅការគ្រប់គ្រងចំពោះសេចក្តីស្នើច្បាប់មកហ្នឹងហើយបានបញ្ជាក់យ៉ាងច្បាស់ថាលោកប្រធានគណៈកម្មការត្រូវតែអនុម័តច្បាប់នេះឲ្យបានប៉ុន្តែគាត់មិនទាន់បានបញ្ជាក់ប្រាប់ខ្ញុំថានៅពេលណានៅឡើយទេបាទប៉ុន្តែត្រឡប់មកពីរឿងដាក់ទណ្ឌកម្មនេះបន្តិចដែលលោកបានលើកឡើងអំបញ្ញមិញគឺដាក់ទណ្ឌកម្មលោកហ៊ីងប៊ុនហៀងផងលោកគុណគីមផងលោកទ្រីភៀផងហើយនឹងលោកគុណគីមនោះគឺថែមទាំងភរិយានិងកូនរបស់គាត់ចំនួន2នាក់ទៀតតើលោកមានការព្រួយបារម្ភទេថារដ្ឋាភិបាលកម្ពុជាជាពិសេសលោកហ៊ុនសែនអាចនឹងប្រើរឿងរ៉ាវនឹងធ្វើទណ្ឌកម្មទៅលើអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលនៅប្រទេសកម្ពុជាបន្ថែមទៀតនោះបាទបើហ៊ុនសែនហ៊ានទៅធ្វើអញ្ចឹងគឺរបបគាត់រឹតតែឆាប់ចប់មែនទែនចង់ឲ្យធ្វើអញ្ចឹងទៅបើគាត់ហ៊ានធ្វើអញ្ចឹងគឺគាត់ចប់គាត់ពេលនឹងគាត់នឹងទទួលទណ្ឌកម្មធ្ងន់ធ្ងរជាងនេះទៅទៀតតែអ្វីដែលលោកហ៊ុនសែនគាត់មិនបាននិយាយនោះគឺទណ្ឌកម្មនេះណាមិនមែនតែក្រំតែប៉ះពាល់ទ្រព្យសម្បត្តិអ្នកដែលប្រព្រឹត្តបទឧក្រិដ្ឋនោះទេគឺវាប៉ះពាល់កិត្តិយសពីព្រោះគេដាក់ទណ្ឌកម្មចំពោះតែជនឧក្រិដ្ឋគេដាក់ទណ្ឌកម្មចំពោះចោរចំពោះអ្នកសម្លាប់មនុស្សពួកជួញដូរគ្រឿងញៀនអីគឺមនុស្សអាក្រក់អញ្ចឹងទណ្ឌកម្មនេះគេដាក់មកលើថ្នាក់ដឹកនាំប្រទេសកម្ពុជាគេចាត់ទុកថាថ្នាក់ដឹកនាំប្រទេសកម្ពុជាគឺជាជនឧក្រិដ្ឋនេះបាត់បង់កិត្តិយសធំលោកហ៊ុនសែនថាអត់អីទេអត់ខ្វល់ទេលោកហ៊ុនសែនមិនខ្វល់ដោយសារតែលោកហ៊ុនសែនជាមនុស្សដែលមិនមានកិត្តិយសបើគាត់មានកិត្តិយសណាគាត់ត្រូវតែខ្វល់ពីព្រោះគេចាត់ទុកគាត់បាក់ពួកគាត់ជាជនឧក្រិដ្ឋបើគេចាត់ទុកយើងជាជនឧក្រិដ្ឋហើយបើយើងជាមនុស្សល្អយើងត្រូវតែខ្វល់យើងត្រូវតែតវ៉ាយើងត្រូវតែបង្ហាញភ័ស្តុតាងថាខ្ញុំមិនមែនជាជនឧក្រិដ្ឋទេផ្ទុយទៅវិញគាត់ថាគាត់មិនខ្វល់មានន័យថាគាត់ទទួលស្គាល់ថាខ្លួនគាត់និងបាក់ពួកគាត់សុទ្ធតែជាជនឧក្រិដ្ឋគួរឲ្យខ្មាស់គេមែនបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបាទសម្រាប់អរលោកអ្នកដែលទើបបើកចូលកម្មវិធីនេះគឺយើងមានផ្សាយតាមវិទ្យុផងនិងតាម Facebook ផងបាទបើសិនជាចង់ចូលរួមសួរសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94បាទឥឡូវនេះខ្ញុំចង់ឲ្យលោកសំរងស៊ីធ្វើការសង្ខេបបន្តិចពីព្រួយលោកបានធ្វើជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងឡើងវិញនឹងគឺជាង1ឆ្នាំហើយមកដល់ថ្ងៃនេះគឺ1ឆ្នាំ10ថ្ងៃបាទតើលោកអាចសង្ខេបពីលទ្ធផលនៃការដឹកនាំក្នុងរយៈពេល1ឆ្នាំជាងនេះបានទេបាទលទ្ធផលដែលគួរឲ្យកត់សម្គាល់គឺគណៈបកសង្គ្រោះជាតិនៅរស់រវើកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិបានចាប់លោកកឹមសុខាយកទៅឃុំឃាំងលោកហ៊ុនសែននឹកស្មានថាគាត់បានចាប់សកម្មភាពគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិត្រូវរំលាយបាត់ហើយតែផ្ទុយទៅវិញតាំងពីខ្ញុំចូលមកដឹកនាំគណៈបក្សសង្គ្រោះជាតិជាប្រធានស្ដីទីយើងបានបង្ហាញប្រាប់ទៅលោកហ៊ុនសែនផងប្រាប់ទៅពិភពលោកទាំងមូលផងថាគណៈបក្សសង្គ្រោះជាតិនៅរស់រវើករស់រវើកក្នុងទឹកចិត្តក្នុងបេះដូងក្នុងព្រលឹងប្រជារាស្ត្រខ្មែរដែលហ៊ុនសែនមិនអាចរំលាយបានទេហើយយើងឃើញសកម្មជនអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិធ្វើសកម្មភាពយ៉ាងផុសផុលយ៉ាងកក្រឹកកក្រែងទូទាំងពិភពលោកទាំងក្នុងប្រទេសទាំងក្រៅប្រទេសបង្ហាញផងដែរថាប្រជារាស្ត្រខ្មែរនៅតែរក្សាឧត្តមគតិរបស់ខ្លួនឧត្តមគតិស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌ស្រឡាញ់សេរីភាពទាមទារលទ្ធិប្រជាធិបតេយ្យដល់ដែរនេះជាជោគជ័យមួយយ៉ាងធំធេងជាទីបំផុតហើយយើងបានទៅជួបជាមួយនឹងសហគមន៍អន្តរជាតិបានយើងនិយាយអញ្ញមិញហើយនៃសហគមន៍អន្តរជាតិទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកគេនៅតែជំរុញឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញមានន័យថាម៉េចត្រូវតែមានគណៈបកប្រឆាំងពីព្រោះมันអាចមានលទ្ធិប្រជាធិបតេយ្យទេបើគ្មានលទ្ធិបើគ្មានគណៈបកប្រឆាំង
ហើយនៅប្រទេសកម្ពុជាមិនអាចមានគណៈបកប្រឆាំងទេបើគ្មានគណៈបកសង្គ្រោះជាតិហើយមិនអាចមានគណៈបកសង្គ្រោះជាតិបានទេបើគ្មានកឹមសុខាសំរងស៊ីជាមនុស្សតែមួយអញ្ចឹងយើងប្រកាន់ជំហរយើងទាំងអស់ហ្នឹងឃើញថាអន្តរជាតិគេគាំទ្រយើងពេញទំហឹងដែលគេជំរុញគេប្រមានគេសំពងឲ្យហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញហ្នឹងមានន័យថាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញដើម្បីឈានទៅរៀបចំការបោះឆ្នោតមួយដែលមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរគណៈបកសង្គ្រោះជាតិដឹកនាំដោយកឹមសុខាសំរងស៊ីជាមនុស្សតែមួយបាទខ្ញុំទទួលបានដំណឹងថាខាងគណៈបកសង្គ្រោះជាតិដែលនៅក្រៅប្រទេសនេះនឹងជួបប្រជុំគ្នានៅចុងសប្តាហ៍នេះគឺខាងថ្នាក់ដឹកនាំនឹងជួបប្រជុំគ្នាតើលោកសំពឹងថាឬក៏នឹងមានផែនការរៀបចំយុទ្ធសាស្ត្រយ៉ាងម៉េចទៀតនៅក្នុងកិច្ចប្រជុំនេះសម្រាប់ពេលខាងមុខនេះបាទសូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិយើងក្បាលម៉ាស៊ីនរបស់យើងនេះគឺមានលក្ខណៈស្របច្បាប់ស្របទៅនឹងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យព្រោះទោះជាគេចាប់លោកកឹមសុខាយកទៅឃុំឃាំងលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិតែគណៈបកសង្គ្រោះជាតិមានអនុប្រធាន3អនុប្រធាន1ឈ្មោះមូសុខហ៊ូអនុប្រធានមួយទៀតអេងឆៃអៀងអនុប្រធានមួយទៀតប៉ុលហំមានតែប៉ុលហំដែលគាត់ជាប់នៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃគាត់មិនអាចនិយាយស្ដីអីបានទេប៉ុន្តែគាត់ប្រាប់យើងថាធ្វើអីធ្វើទៅគាត់មិនជំទាស់ទេអញ្ចឹងអ្នកដែលមានសេរីភាពមូសុខហួសនិងអេងឆៃអៀងគឺធ្វើការបន្តពីលោកកឹមសុខាទន្ទឹមនឹងគណៈកម្មាធិការអចិន្ត្រៃយ៍25អ្នកមានសមាជិកាមួយចំនួនជាប់នៅក្នុងប្រទេសកម្ពុជាឬមួយមានកម្រិតអីយ៉ាងម៉េចខ្ញុំមិនដឹងទេតែមតិភាគច្រើន15រូបលើ25រូបនៃគណៈកម្មការចន្ទ្រៃនៃគណៈបកសង្គ្រោះជាតិគឺនៅជុំវិញអេងឆៃអៀងមូសុខហួរហើយអ្នកទាំងអស់នោះគឺបានជ្រើសរើសខ្ញុំឲ្យធ្វើជាប្រធានស្ដីទីធ្វើការជំនួសលោកកឹមសុខាពេលដែលលោកកឹមសុខាមិនអាចធ្វើការបានអញ្ចឹងយើងតំណាងឲ្យគណៈបកសង្គ្រោះជាតិទាំងមូលយើងតំណាងឲ្យប្រជាពលរដ្ឋខ្មែរជាង3លានអ្នកដែលបានគាំទ្រគណៈបកសង្គ្រោះជាតិហើយយើងនឹងជួបជុំគ្នាដើម្បីកំណត់យុទ្ធសាស្ត្ររបស់យើងតទៅទៀតតែកលតិសនេះយើងយល់ឃើញថាសហគមន៍អន្តរជាតិគេជួយយើងច្រើនណាស់ពីព្រោះអ្វីដែលសហភាពអឺរ៉ុបដែលសហរដ្ឋអាមេរិកកំពុងតែធ្វើកំពុងតែជំរុញហ៊ុនសែនឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនេះគឺវាស្របទៅនឹងគោលដៅរបស់យើងយើងសុកចិត្តនៅស្ងាត់ស្ងៀមបន្តិចឲ្យលោកហ៊ុនសែនគាត់ទៅចរចាគាត់ទៅប៉ះតកិច្ចជាមួយអឺរ៉ុបប៉ះតកិច្ចជាមួយសហរដ្ឋអាមេរិកទៅយើងនៅពីក្រោយប៉ុន្តែដឹងថាយើងចាំតែចំណេញទេពីព្រោះគេទឹកមាត់ប្រៃគេមានឥទ្ធិពលខ្លាំងគេអាចគៀបសង្កត់ហ៊ុនសែនខ្លាំងជាងអ្វីដែលគណៈបក្សសង្គ្រោះជាតិធ្វើបានបើយើងធ្វើតែឯងយើងមានសំណាងដែលឃើញថាពិភពលោកទាំងមូលគ្រប់គ្រងបបហេតុរបស់យើងបាទនៅស្ងៀមបន្តិចហ្នឹងគឺអាចរយៈពេលប្រមាណដែរហើយតើធ្វើការងារបន្ទាប់ហ្នឹងគឺអាចបង្ហើបខ្លះបានទេដូចជាការលើកមុនថានឹងធ្វើដំណើរមាតុភូមិនិវត្តន៍ដូចនេះតើអាចមានលក្ខណៈបែបហ្នឹងតទៅទៀតឬក៏យ៉ាងម៉េចទេបាទមាតុភូមិនិវត្តន៍ហ្នឹងគឺធ្វើឲ្យយើងចំណេញច្រើនណាស់ពីព្រោះពិភពលោកទាំងមូលគេទទួលស្គាល់ថាលោកហ៊ុនសែនខ្លាចសំរងស៊ីសម្រងស៊ីបុគ្គលម្នាក់ធម្មតាជាមនុស្សម្នាក់បាត់ដៃទៅទេអីក៏ហ៊ុនសែនខ្លាចសម្រងស៊ីម្លេះហាមឃាត់មិនអោយក្រុមហ៊ុនអាកាសចរដឹកសម្រងស៊ីទៅអង្វរនាយករដ្ឋមន្ត្រីថៃកុំអោយសម្រងស៊ីឆ្លងកាត់ប្រទេសថៃពង្រាយទ័ពរាប់ម៉ឺនអ្នកតាមព្រំប្រទល់ដែនកុំអោយសម្រងស៊ីចូលប្រទេសកម្ពុជានឹងព្រឹត្តិការ9វិជ្ជការនឹងបង្ហាញឃើញថាគណៈបក្សសង្គ្រោះជាតិខ្លាំងសំរងស៊ីជានិមិត្តរូបប៉ុន្តែក្រមក្រោយនិមិត្តរូបនេះគឺមានប្រជារាស្ត្រខ្មែររាប់លានអ្នកអញ្ចឹងកម្លាំងរបស់យើងនៅតែរៀបចំយើងនៅតែត្រៀមដដែលចាំគណៈទេសៈមួយទៀតថ្ងៃ9វិជ្ជការទោះជាខ្ញុំមិនបានទៅដល់ប្រទេសកម្ពុជាមែនប៉ុន្តែឃើញកម្លាំងគណៈបក្សសង្គ្រោះជាតិខ្លាំងមែនទែនឃើញហ៊ុនសែនភ័យមែនទែនអន្តរជាតិចាប់អារម្មណ៍ហើយមានសារព័ត៌មានមួយគេបានបញ្ជាក់ថាទោះជាសំរងស៊ីមិនទាន់បាននាំមកនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមែនតែសំរងស៊ីបានជំរុញឲ្យពិភពលោកទាំងមូលស្វែងរកការពិតយល់ពីការពិតយល់ពីការពិតនឹងការពិតនឹងគឺអ្វីគឺខុនសានជាជនក្បត់ជាតិហើយប្រជារាស្ត្រខ្មែរទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យនឹងឈរលើមូលដ្ឋានហ្នឹងដែលយើងត្រូវត្រៀមកម្លាំងយើងក្រោយពីថ្ងៃ12កុម្ភៈឆ្នាំ2020គឺហ៊ុនសែនត្រូវទទួលទណ្ឌកម្មពេញទំហឹងពេលហ្នឹងបានយើងចេញមុខវាយហ៊ុនសែនសំពងហ៊ុនសែនបន្ថែមលើសហគមន៍អន្តរជាតិតទៅទៀតបាទយើងសពពេលកន្លះនាទីបាទខ្ញុំមានសំណួរ
ចង់សួរលោកច្រើនក៏ប៉ុន្តែប្រសិនតែសំណួរដែលលោកនឹងទៅឆ្លើយចំណាយពេលយូរអញ្ចឹងសូមអរគុណលោកខ្លាំងមែនទែនដែលបានចូលក្នុងស្ទូឌីយោរបស់ VOA ហើយផ្ដល់បទសម្ភាសន៍ពាក់ព័ន្ធជាមួយនឹងបញ្ហាជាច្រើនជាពិសេសបញ្ហាអនាគតគណៈបក្សសង្គ្រោះជាតិហើយនឹងបញ្ហាប្រព័ន្ធពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាហើយសង្ឃឹមថាក្រោយពីការប្រជុំនៅចុងសប្តាហ៍នេះនឹងមានលទ្ធផលដែលបានជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តទៅទៀតបាទសូមអរគុណលោកសំរងស៊ីសូមជម្រាបលាបាទសូមអរគុណបាទអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកស្រីពេជ្រដាបាទអរគុណលោកវឌ្ឍនាមេធាវីតំណាងឲ្យករណីប្តឹងចោទប្រកាន់របស់ប្រទេសកម្ពុជាលើប្រទេសមីយ៉ាន់ម៉ាដែលថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមបាននិយាយនៅថ្ងៃប្រហ័ននេះថាមេដឹកនាំប្រទេសមីយ៉ាន់ម៉ាលោកស្រីអោងសានស៊ូជីមិនអើពើនឹងការចោទប្រកាន់ពីបទសម្លាប់មនុស្សដ៏ប្រល័យនិងការចាប់រំលោភសេពសន្ថវៈទាំងនេះទេខណៈលោកស្រីកំពុងដឹកនាំគណៈប្រតិភូការពារមកពីប្រទេសមីយ៉ាន់ម៉ានៅចំពោះមុខតុលាការកំពូលអង្គការសហប្រជាជាតិលោកផូរ៉េឆ្លើបានប្រាប់តុលាការយុត្តិធម៌អន្តរជាតិនៅក្នុងទីក្រុងឡាអេថាប្រទេសមីយ៉ាន់ម៉ាជ្រើសរើសមិនឆ្លើយតបនឹងការចាប់ប្រកាន់អំពីអំពើហិង្សាផ្លូវភេទទាំងនេះពីព្រោះថាវាជាទង្វើដែលមិនអាចប្រកែកបាននិងគ្មានអ្វីដែលត្រូវនិយាយប្រទេសឥណ្ឌាបានបញ្ជូនកងទ័ពរាប់ពាន់នាក់ទៅរដ្ឋអាសាមភាគឦសានប្រទេសនៅថ្ងៃប្រហ័សនេះដើម្បីបញ្ឈប់បាតុកម្មហិង្សានានាដែលបានកើតឡើងដោយសារច្បាប់ថ្មីមួយដែលនឹងបង្កភាពងាយស្រួលសម្រាប់អ្នកដែលមិនកាន់សាសនាអ៊ីស្លាមមកពីប្រទេសជិតខាងមួយចំនួនអាចទទួលបានសញ្ជាតិឥណ្ឌាក្រុមបាតុករដែលខឹងសម្បាបានប្រឆាំងនឹងការដាក់បំរាមកោចរដែលត្រូវបានដាក់នៅក្នុងរដ្ឋធានីគូវ៉ាហាធីនិងនៅតាមកន្លែងផ្សេងទៀតនៅទូទាំងរដ្ឋអាសាមនិងបានដុតកង់ឡានមុននឹងកងកម្លាំងសន្តិសុខបំបែកពួកគេក្រុមបាតុករក៏បានវាយប្រហារទៅលើផ្ទះរបស់សមាជិកគណៈបកកាន់អំណាចបារាធីយ៉ាចេតណតាផងដែរក្រុមអ្នករិះគន់បាននិយាយថាវិសាស្ត្រនកម្មច្បាប់ចូលសញ្ជាតិដែលត្រូវបានអនុម័តដោយសភាជាន់ខ្ពស់កាលពីថ្ងៃពុធនឹងបង្កឲ្យមានការហូរចូលជនចំណាក់ស្រុកយ៉ាងគំហុកទៅក្នុងរដ្ឋអាសាមនិងទៅក្នុងរដ្ឋផ្សេងៗទៀតនៅភាគឦសានហើយនឹងធ្វើឲ្យក្រុមជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមនៅប្រទេសឥណ្ឌាបាត់បង់ឱកាសដែលពួកគេអះអាងថាជាបំណងរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារ៉ាឌីនិងរដ្ឋាភិបាលជាតិនិយមហិណ្ឌូរបស់លោកសហរដ្ឋអាមេរិកកំពុងព្រមានប្រទេសកូរ៉េខាងជើងថាសកម្មភាពបាញ់សាលបងមីស៊ីលផ្លោងឆ្លងទ្វីបរបស់កូរ៉េខាងជើងនឹងប្រឈមនឹងហានិភ័យនៃការបិទការចរចាជាមួយនឹងរដ្ឋាភិបាលក្រុង Washington ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រី Kelly Craft បានថ្លែងទៅកាន់ក្រុមប្រឹក្សាអង្គការសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃពុធម្សិលមិញអំពីការរីកសាយភាយអាវុធរបស់កូរ៉េខាងជើងយ៉ាងដូចនេះថាដោយដែលយើងបានពិភាក្សាគ្នាជាច្រើនដងហើយថាគ្រាន់តែនៅក្នុងឆ្នាំនេះកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលផ្លោងឆ្លងទ្វីបជាង10ដងការបាញ់សាកល្បងមីស៊ីលផ្លោងឆ្លងទ្វីបទាំងនេះមិនថាវាមានសមត្ថភាពបាញ់ដល់ចម្ងាយប៉ុណ្ណានោះទេគឺសុទ្ធតែប៉ះពាល់ដល់សន្តិសុខក្នុងតំបន់និងជាការបង្ហាញយ៉ាងច្បាស់ថាជាការរំលោភទៅលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសកម្មភាពទាំងនេះនឹងប្រឈមនឹងការបិទឱកាសក្នុងការចរចាដើម្បីស្វែងរកដំណោះស្រាយដ៏ប្រសើរមួយសម្រាប់អនាគតកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត9320 5915នៅ1575 kHz សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរីត្រីសួស្តី